សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅអ្វីទៅបើគឺជា format បាទយកមកចែកជូននឹងរៀនបងប្អូនអរគ្នាអញ្ចឹងឧទាហរណ៍ថានៅខាងលើនេះខ្ញុំនិយាយថា A semicolon ទៅកាន់ string ដែលខ្ញុំមាននិយាយថា I am a student ខ្ញុំគឺជាសិស្សសាលាហើយនៅខាងក្រោមនេះខ្ញុំនឹងធ្វើការ print out ហើយបើសិនជាខ្ញុំ execute នៅ program គឺច្បាស់ណាស់ I am a student វាលោឡើងមកអូខេអញ្ចឹងវាជាចុះអានឹងដោយសារយើងនិយាយអញ្ចឹងចុះបើសិនជាករណីមួយយើងលុបនៅ m ចោលចេះហើយយើងលុបនៅ de ចោលចេះបើយើងលុបនៅ de ចោលចឹងវាមានអារម្មណ៍ថានៅពេលដែលយើងនិយាយថា I understand វានៅតែត្រូវជាភាសាអង់គ្លេសក៏ប៉ុន្តែវាអត់សូវ make sense បាទអ្វីដែលយើងត្រូវធ្វើគឺយើងនឹងធ្វើការ fixបន្ថែមនៅ string ទៅថាឥឡូវ string មានតែប៉ុណ្ណឹង string ដែលគេដាក់ឲ្យយើងមានតែប៉ុណ្ណឹងហើយយើងចង់ format នៅ string ហ្នឹងដើម្បីបន្ថែមនៅពាក្យឲ្យទៅជា clear នៅក្នុងភាសាអង់គ្លេសតែយើងទៅធ្វើទៅថានៅកន្លែងនេះយើងចង់ fix ដាក់ថា m បាទហើយនៅចំកណ្ដាលកន្លែងនេះ between u and n នេះយើងចង់ដាក់ de តែយើងទៅធ្វើយ៉ាងម៉េចបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើបើយើងប្រើនៅ format អញ្ចឹងដើម្បីយើងបង្កើននៅ format គឺយើងនៅក្នុងនេះវាយើងវាយនៅ which is curly braces ហើយយើងបង្កើតនៅ variable type មួយដែរនៅក្នុងហ្នឹងឧទាហរណ៍ថាខ្ញុំនិយាយថា type 1ហើយនៅពីមុខ u and កន្លែងនេះបាទខ្ញុំបង្កើតនៅ curly braces មួយទៀតហើយខ្ញុំនិយាយថា which is going to be type 2បាទហើយ basically which is variable កន្លែងនេះបាទគឺមានន័យថាវាដូចជាការ fix បាទនៅ which is position ដែលយើងបាត់នៅ clear ដែលជាភាសាអង់គ្លេសគឺយើងទៅបន្ថែមវាខ្ញុំជឿថាបងប្អូនប្រកាសជានិយាយបាទខ្ញុំជឿថាបងប្អូនប្រកាសជានិយាយថាចុះចាំបាច់ធ្វើអញ្ចឹងតើហេបើយើងធ្វើអញ្ចឹងតើយើងលុបនៅថៃនេះចោលយើងដាក់ am បញ្ចូលទេមិនស្រួលខ្ញុំជឿប៉ុន្តែវាពេលខ្លះបាទពេលខ្លះគឺយើងត្រូវការ fix អញ្ចឹងបើយើងត្រូវចេះនៅការ fix ព្រោះថាពេលខ្លះវាអាចថានេះវាអាចជារឿងមួយដែលឆ្លាតនៅក្នុងការដែលយើងសិក្សាអញ្ចឹងពីព្រោះថាពេលខ្លះយើងត្រូវការ fix នៅ string integer ក្នុងនេះយើងមិន which is ពេលខ្លះវានៅក្នុង system យើងមិនអាចចូលទៅ fix កើតបាទអញ្ចឹងយើងត្រូវតែ which is ប្រើនៅ which is format នេះដើម្បី fix វាអញ្ចឹងកន្លែងនេះខ្ញុំធ្វើការ return ទៅកាន់ type 1វិញយើងមាន type 1 type 2ឡើយនេះឥឡូវនេះនៅខាងក្រោមនេះគឺវាចេះយើងត្រូវតែបង្កើតនៅ variable ថ្មីមួយទៀតតែយើងនិយាយថា which is variable ថ្មីដែលយើងនិយាយថា b semicolon ទៅកាន់ a dot format ហើយនៅក្នុង format នេះផងដែរវា follow ទៅដោយ which is variable ដែលយើងបានបង្កើតនេះបាទអញ្ចឹងយើងមាន2មិនអញ្ចឹងបាទដោយសារយើងនិយាយ a.format កន្លែងនេះអញ្ចឹងកាលណាយើងហៅ a.format កន្លែងនេះ format កន្លែងនេះវា contain នៅ which is 2 variable ដែលយើងមាននេះ which is type 1 and type 2នេះអញ្ចឹងអ្វីដែលយើងត្រូវធ្វើនៅខាងក្នុងនេះគឺយើងនិយាយថា which is type 1បាទ type 1 semicolon ទៅកាន់ពាក្យថ្មីដែលយើងចង់កែទៅខ្ញុំចង់ set វាទៅកាន់ I am បាទហើយខ្ញុំបាំងនៅ comma ខ្ញុំវាយនៅ which is type 2 semicolon ទៅកាន់ពាក្យថាde បាទពីព្រោះយើងបាត់ de នៅវិជាសំណងទី2អូខេហើយឥឡូវបើសិនខ្ញុំ print out ឥឡូវបាទបើសិនខ្ញុំ print out នៅwhich is b នេះឥឡូវបាទគឺច្បាស់ណាស់គឺប្រកាសជាបានវិញពេញទេបាទឥឡូវ sentence របស់យើងពេញវិញ which is និយាយថា I am a student perfect បាទអញ្ចឹងអានេះគឺជាវិជាការ formatហើយសួរថាយើងអាចដាក់លេខបានអត់បាទយើងអាចដាក់លេខបានដែលយើងលុបនៅ m នេះចោលបាទឧទាហរណ៍ខ្ញុំលុបនៅ m នេះចោលនិយាយថា1 2 3 4 5ចំនួនវិញហើយខាងក្រោយនេះខ្ញុំនិយាយថា just ខ្ញុំអាចនិយាយថា float ក៏បានខ្ញុំអាចនិយាយថា 0.6 ចាអូខេលក្ខណៈមួយចឹងហើយខ្ញុំ press play គឺបងប្អូនឃើញ which is I 1 2 3 4 5 stu 0.6 ntវាអត់ make sense ក៏ប៉ុន្តែវា fix បាននៅ string យើងគឺnóល្អមែនតើបាទអានេះវាជារឿងឆ្លាតមួយបើនិយាយចំទៅនៅក្នុងការដែលយើង fix បាននៅ string របស់យើងបាទនិយាយទៅអញ្ចឹងឲ្យបងប្អូនទៅចាំបងទៅរៀនណាអ្វីក៏ដោយបាទត្រូវចាំកុំគិត
នៅពេលដែលបងប្អូនរៀន program គឺបងប្អូនកុំគិតថាពីរឿងចេះគិតថាពីរឿងចាំបាទរៀនធ្វើយ៉ាងម៉េចចាំកាលណាចាំល្អជាងចេះជួយខ្ញុំនិយាយអញ្ចឹងនៅក្នុងវគ្គនេះគឺត្រឹមប៉ុណ្្នឹងហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ